វីដេអូនេះថតតាំងពីថ្ងៃអាទិត្យដល់ថ្ងៃអង្គារបងប្អូនធម្មតាខ្ញុំថតតាកន្លះថ្ងៃឬមួយតែ2 3ម៉ោងអីដែរប៉ុន្តែក្នុងវីដេអូនេះពិសេសមែនតើថតឡើងដល់13ថ្ងៃឥឡូវបងប្អូនមកមើលសកម្មភាពថាខ្ញុំធ្វើអីខ្លះនៅក្នុងថ្ងៃអាទិត្យហ្នឹងថ្ងៃអាទិត្យភាគច្រើនគឺខ្ញុំអត់ទៅណាឆ្ងាយពីក្រុងទេប៉ុន្តែថ្ងៃនេះរៀបចំខ្លួនតាំងពីព្រឹកម៉ោងប្រហែល10ជាងគឺដើម្បីទៅរីសានបងប្អូននឹងស្រាប់ហើយគឺឥឡូវគឺជាខែក្តៅដល់អញ្ចឹងទៅទៅណាគឺអត់ភ្លេចទេជាមួយការពីកម្ដៅថ្ងៃយើងដាក់ឲ្យច្រើនមកដើម្បីកុំឲ្យខ្លោចមុខដោយសារតែខ្ញុំទៅថ្ងៃនេះខ្ញុំជិះម៉ូតូប៉ុន្តែជិះម៉ូតូឬមួយអាដូលហើដើររហូតហ្នឹងក៏យើងត្រូវតែដាក់ sunscreen ដែរដោយសារតែក្តៅខ្លាំងមែនតើផាត់មុខផាត់មាត់តិចតិចចឹងណាកុំឲ្យឃើញស្លេកពេកពេលកំពុងតែរៀបចំខ្លួននេះមានអារម្មណ៍ថាសប្បាយចិត្តមែនតើខ្លួនឯងបានចេញទៅក្រៅក្រុងវាថាមើលគេមើលឯងលក្ខណៈស្ងប់ស្ងាត់ព្រោះអរិយសាទរៀងស្ងាត់ជាងនៅភ្នំពេញយើងតទៅពីដាក់លេការពីកម្ដៅថ្ងៃហើយដាក់ស្ពាល់មកបន្តិចដាក់ក្រែមមកបន្តិចតែប៉ុណ្្នេះរួចហើយអូយស្អាតយកទៅណាមិនអស់ពីផាត់មុខផាត់មាត់ហើយតម្លាក់សក់ម៉ងបងប្អូនអូយនិយាយមែនចង់លងស្រឡាញ់ខ្លួនឯងតាំងពីដាក់សក់ខ្មៅមកមានអារម្មណ៍ថាលងស្រឡាញ់ខ្លួនឯងឡើងខ្លាំងហ្មងធ្លាប់តែមានសក់ខ្មៅប៉ុន្តែវែងប៉ុន្តែខ្ញុំមិនដែលមានសក់ខ្លីហើយខ្មៅចឹងពេលដាក់ហើយដើរមួយថ្ងៃមួយថ្ងៃក៏លាស់តែសក់ហ្នឹងកញ្ចក់ខ្ញុំមិនដឹងថាបងប្អូនអ្នកមើលហ្នឹងមួយថ្ងៃមើលប៉ុន្មានដងទេតែសម្រាប់ខ្ញុំវិញងើបពីដេកមើលមុននឹងចូលដេកមើលនិយាយទៅកន្លែងធ្វើការក៏មើលដែរសឹងតែថា24ម៉ោងគឺតែមើលកញ្ចក់ហ្មងឥឡូវនេះខ្ញុំកំពុងតែឆ្លងទៅអរិយសាទបងប្អូនមិនប្រាប់ក៏ដឹងដែរនិយាយទៅភ្នែកខ្ញុំបើអត់ចង់រួចទេក្តៅខ្លាំងមែនតែនហ្មងដឹងប្រហែលអង្សាទេអញ្ចឹងសម្រាប់វីដេអូថ្ងៃអាទិត្យចប់ហើយបងប្អូននេះចូលដល់ថ្ងៃអង្គារឆ្លងភពដល់ថ្ងៃអង្គារបងប្អូនយ៉ាច្រឡំឆ្លងពេលវេលាចូលថ្ងៃអង្គារហើយតែតែរឿងហ្នឹងវាអញ្ចឹងបងប្អូនទៅថតសុកសុកស្រាប់តែលោតបាត់អ៊ីនធឺណិតទៅឆឹងហ្មងទូរស័ព្ទខ្ញុំមិនដឹងថាកើតអីនិយាយទៅភ្ជាប់ Wi-Fi ក៏អត់កើតអ៊ីនធឺណិតក៏អត់មានដែរអញ្ចឹងសម្រាប់ថ្ងៃអាទិត្យខ្ញុំមកលេងអរិយសាទហ្នឹងក៏អត់បានធ្វើអីទាំងអស់យកទូរស័ព្ទទៅជាងនិយាយទៅតាំងពីថ្ងៃយប់ម៉ោង8 9យប់បានត្រឡប់ទៅផ្ទះវិញហើយសំខាន់ណាស់អត់បានទូរស័ព្ទទៀតនៅក្នុងថ្ងៃហ្នឹងខ្ញុំចាំរហូតដល់ថ្ងៃអង្គារនេះបានទូរស័ព្ទខ្ញុំវិញហើយថតបន្តឲ្យបងប្អូនមើលនេះជាលើកទី1របស់ខ្ញុំហើយដែលមានបទពិសោធន៍ប្លែកៗទូរស័ព្ទណា connect ជាមួយ Wi-Fi អត់បាននិយាយទៅអត់ស្គាល់ Wi-Fi ហ្មងបើសម្រាប់ 4G វិញឃើញ 4G នៅលើទូរស័ព្ទហ្នឹងប៉ុន្តែអ៊ីនធឺណិតអត់ដើរទេនិយាយទៅដើរតែខ្ញុំអាអ៊ីនធឺណិតហ្នឹងអត់ដើរសោះខ្ញុំយកទូរស័ព្ទហ្នឹងមកឆ្កឹះឆ្កៀលមើលខ្លួនឯងគីឡូអាចជួសជុលបានអញ្ចឹងណាប៉ុន្តែធ្វើអីក៏មិនកើតសម្រេចចិត្តក៏យកទៅជាងហើយសូម្បីតែជាងក៏គាត់លន់មាត់ដែរគាត់មិនដែលជួបប្រទះហាដែលទូរស័ព្ទខ្ញុំកំពុងតែមានអញ្ចឹងសម្រាប់សម្រួលឆាប់បញ្ចប់សេចក្តីទៅឥឡូវទូរស័ព្ទខ្ញុំប្រើវិញបានហើយបងប្អូនថ្ងៃបានទូរស័ព្ទហ្នឹងថ្ងៃអង្គារអញ្ចឹងក៏ថ្ងៃហ្នឹងឆ្នៀតមកយកទូរស័ព្ទផងឆ្នៀតថតតិចតួចឲ្យបងប្អូនមើលអញ្ចឹងណាព្រោះអត់មានវីដេអូចេញទេបងប្អូនហើយទូរស័ព្ទដេកនៅពេទ្យពេលថ្ងៃអាទិត្យដល់ថ្ងៃអង្គារពេលយកវីដេអូមកកាត់ទៅដឹងថាខ្លួនឯងមិនទុយមិនសូវបានផឹកទេនិយាយច្រើនមែនតើក្នុងវីដេអូហ្នឹងតែសម្រាប់ខ្ញុំអត់យកសម្លេងហ្នឹងដោយសារតែខ្លងកតូឡើង នេះ បាននៅ អា ម្ដុំ ហារថ្ងៃ ហ្នឹងពេក ត្រង់ផងពេលព្រឹកផង នឹងអាចថាថ្ងៃអាទិត្យគឺជាមិនថ្ងៃរបស់ខ្ញុំហើយមិនមែនតែប៉ុណ្្នឹងទេកំពុងតែឆ្លងដល់ហ្នឹងមានពូម្នាក់គាត់មកកិនជើងខ្ញុំទៀតប៉ុន្តែកិនអត់អីទេតែខ្ញុំឈឺគូសំណាស់និយាយរួមទៅគេឲ្យហែកតាំងពីជាន់ជើងហ្នឹងតែយើងនេះមិនចាប់អារម្មណ៍អីទេសบายសบายរហូតខ្ញុំអញ្ចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេឥឡូវនេះឆ្លងដល់ទៅភ្នំពេញវិញហើយបងប្អូន bye bye សុខសប្បាយទាំងអស់គ្នា។